Bismillahirrahmanirrahim. Innal hamdalillah nahmaduhu wa nasta'inuhu wa nastaghfiruhu wa nastahdih wa natubu ilayh wa na'udzu billahi min shururi anfusina wa min sayyiati a'malina may yahdihillahu fala mudilla lahu ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن سيدنا ونبينا محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون ربنا إننا سمعنا مناديا ينادي للإيمان أن آمنوا بربكم فآمنا ربنا فاغفر لنا ذنوبنا وكفر عنا سيئاتنا وتوفنا مع الأبرار ربنا وآتنا ما وعدتنا على رسلك ولا تخزنا يوم القيامة إنك لا تخلف الميعاد اللهم أرنا الحق حقا وارزقنا اتباعه وأرنا الباطل باطلا وارزقنا اجتنابه اللهم من أرادنا وأراد الإسلام والمسلمين بسوء فأشغله بنفسه واجعل كيده في نحره ربنا هب لنا من أزواجنا وذرياتنا قرة أعين وجعلنا للمتقين إماما ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمة إنك أنت الوهاب اللهم يا مقلب القلوب ثبت قلوبنا على دينك اللهم يا مقلب القلوب ثبت قلوبنا على طاعتك برحمتك يا أرحم الراحمين ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار السلام عليكم ورحمة الله تعالى وبركاته الحمد لله Aong mai mai bong phuon muslimin muslimat tang oh chou jeung taqwa chpu Allah subhanahu wa ta'ala chou jeung syukur chpu Allah subhanahu wa ta'ala dan Allah subhanahu wa ta'ala ban phdal hidayah dan taufik ao jeung tang oh khnia rohot dal ban jeung ma chuop khnia tang knong chuop do mulia ni Muslimin muslimat hafizakumullah doi sa jup min lan mien thuria at ban thua ka lai rư ko chou nong kamvithi da ban kamnot hai do chnai hai jup ni lan som sot rư ko chou nong kamvithi chumnuh na chumnuh jup masal min pomen thaim te ke kamvithi jeung dau tadal te ke ជារៀងរាល់សប្តាហ៍គឺពីយប់គឺយប់ថ្ងៃពុធហើយនឹងយប់ថ្ងៃបុរៈតែដោយសារម៉ាសិលមិញមានធុរៈអញ្ចឹងថ្ងៃនេះជាយប់គេហៅថាជំនួសនៅយប់មិញឬក៏សងនៅយប់មិញអัลฮัมดุลิลลาห์អញ្ចឹងបន្ទាប់ពីយើងបានជ្រាបនិងបានច្បាស់9យប់កន្លងមកយប់នេះគឺជាយប់ទី10នៅក្នុងមេរៀន សូត្រគីតាបរបស់យើងគឺគីតាបអាល់អ៊ីបានណាអានអូស៊ូលឌីយ៉ាណាដែលជាគីតាបឆ្លោះបញ្ចាំងនៅមីគីរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាសអារីរ៉ាហីមហ៊ុលឡោះហើយដូច្នេះហើយអញ្ចឹងយប់នេះយើងក៏នៅតែបន្តជ្រាបនិងបន្តអាននៅគោលជំនឿផ្សេងៗទៀតរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាសអារី
nok knong ko chumneu chong krai robas kwat bontop pi kwat tlop pi miekia mu'tazila nang miekia ki hau tha kalamiya cha mo chot thong ok khnie jeung jup ni jeung bonto nou tumpua lek 24 nok knong kitab al ibana qala al muallif rahimahullah wa adal masha wa anna al masha ala al khuffain sunnatun fil hadari was safar khilafan liman ankara dhalik wa anna al masha ala al khuffain sunnah fil hadari was safar khilafan liman ankara dhalik batnah ka chut nau le ba cheung rư ko chut nau le srom cheung pel yok ta sambahyang kư chia sunnah kư chia sunnah rư ko sunnah chăng cái lai nưng vi khọk khnia tích rvieng sunnah hay nưng sunnah đael jeung phasa khmae rư ko phasa melayu đael jeung chô chật hau sunnah a nưng khnong phasa arab ki hau tha mandub mandub ban nei tha jeung tveu ban pahla ma yusabu fa'ilu wa la yu'aqab tariku ban nei tha sunat ឬក៏ mandub ហ្នឹងគឺប្រការដែលយើងធ្វើទៅបានបះឡាហើយមិនឲ្យមិនយកទូកំហុសសម្រាប់អ្នកដែលបោះបង់នោះឡើយអានេះសុណាត់ដែលយើងហៅថាសុណាត់ឬក៏ភាសាអារ៉ាប់ហៅ mandub រីឯសុណាះបានន័យថា ما أضيف إلى النبي صلى الله عليه وسلم من قول أو فعل أو صفة أو تقرير أو صفة خلقية أو خلقية أو تقرير بارة سنة كبكاء لكي بانعيد تو كان النبي صلى الله عليه وسلم تيان سمدي فسار بحلوك فسار بحكوات تيان كهوتها ទង្វើរបស់គាត់ធ្វើនិងទាំងការទទួលស្គាល់របស់គាត់និងទាំងអខ្លាករឬក៏អាកប្បកិរិយារបស់គាត់នោះគឺជាសុណនះហើយដូច្នេះវាខុសនឹងបន្តិចសុណនះហើយនឹងសុណនះអញ្ចឹងបានន័យថាអល់ម៉ាស់អាលខូហ្វៃនពេលដែលយើងត្រូវសម្បាយ៉ាងអញ្ចឹងនៅក្នុងការទស្សនៈរបស់អ៊ីម៉ាមអាប៊ុលហាសាន់អាល់អាស្អារីពេលដែលយើងយកទៅសម្បាយ៉ាង គឺអាចជូតទៅលើស្រោមជើងស្រោមជើងដែលលើកែងដែលលើកជើងយើងពាក់ស្រោមជើងណាដល់វែងលើកលើកជើងឬក៏នៅសម័យពីដើមគេពាក់ស្បែកជើងស្បែកជើងធ្វើពីស្បែកដែលកវាវែងលើសពីកជើងអានឹងបានន័យថាសម័យយើងឥឡូវយើងពាក់ស្រោមជើងតែយើងពាក់ស្បែកជើងកខ្លីធម្មតាហើយយើងពាក់ស្រោមជើងសក់ចូលក្នុងរីឯសម័យមុន គេអត់ពាក់ស្រោមជើងទេគេពាក់ស្បែកជើងនឹងតែម្ដងស្បែកជើងនឹងគឺដូចស្រោមជើងនឹងឲ្យលើកទី1យើងលាងត្រឹមត្រូវហើយអស់លាងជើងត្រឹមត្រូវហើយអស់ក្រោយមកយើងពាក់ស្រោមជើងឬពាក់ស្បែកជើងដែលកវែងហ្នឹងពេលដែលយើងយកទៅសម្បាយ៉ាងរួចជើងសម្ទឹកសម្បាយ៉ាងដែលយើងបន្តក្រោយពីហ្នឹងគឺយើងយកទៀតយើងបាច់លាងជើងទេយើងអាចជូតតែបន្តិចនៅលើខ្នង ស្រោមជើងយើងនឹងជូតទៅពីលើស្បែកជើងយើងកវែងនឹងឬក៏ស្រោមជើងនឹងអានឹងគេហៅថាអល់ម៉ាស់អាលខូហ្វៃនការជូតទៅលើស្រោមជើងអញ្ចឹងមានទស្សនៈរបស់អ៊ូឡាម៉ាមួយចំនួនតូចដែលគាត់អត់យល់ឃើញថាការជូតទៅលើស្រោមជើងជាសុណនះឬជាសុណាត់ទេដល់ឡែកទស្សនៈរបស់អ៊ីម៉ាមអាប៊ុលហាសាន់អាល់អាស្អារីគឺដូចទស្សនៈរបស់អ៊ូឡាម៉ាហ្វុកហ៍ដទៃទៀត ឬឧឡាម៉ាហ្វិកហ៍ដទៃទៀតដែលយល់ឃើញថាការជូតទៅលើស្រោមជើងគឺជាសុណនះគឺជាសុណនះណាប៊ីសល្លល្លោហ្វអាឡៃហ៊ីវ៉ាសល្លាំហើយក៏ជាសុណាត់ដែរសុណាត់បានន័យថាបើយើងធ្វើបែបហ្នឹងគឺបានប៉ះឡាតែបើយើងមិនធ្វើក៏វាមិនអីដែរតែធ្វើល្អដោយសារអ៊ីកទីដាអានប៊ីនណាប៊ីសល្លល្លោហ្វអាឡៃហ៊ីវ៉ាសល្លាំដោយសារយើងតាមណាប៊ីមិនថាអូយើងខ្ជិលទេណាខ្ជិលលាងជើងដោយសាររដូវខែត្រជាក់ខែល្ងាយើងខ្ជិលដ
ឲ្យឈ្មោះថា
tam nabi sunnah nabi sallallahu alaihi wasallam ceng tosna roba imam abul hasan al asyari ka chut to le sbai jeung pe la jo tak sembahyang bantua pi jeung piak ve no pe la jeung chreh sat keu chea sunnah keu ko chea sunnat man tha lai no pe da jeung fil hadari was safar no pe da jeung at no pteh ឬ ក៏ ពេល ដែល យើង ធ្វើ ដំណើរ មាន ណា ធ្វើ ដំណើរ ក៏ ដោយ នៅ ផ្ទះ ក៏ ដោយ គឺ ជា សុណាត ឬ ក៏ ជា សុណាត រហូត ខិលាហ្វាន លីម៉ាន អង្ករ ហ្សាលិក ខុស ទៅ នឹង អ្នក ដែល បដិសេធ រឿង នេះ បដិសេធ យ៉ាង ដូច នេះ បាន នេះ ថា ដោយ លម្អ លើក ឡើង យ៉ាង មាន ឧឡាម៉ា មួយ ចំនួន គាត់ យល់ ឃើញ ថា ការ ជូត ទៅ លើ ស្រោម ជើង នោះ វា អត់ សុណាត ទេ វា ហារុស ជូត ក៏ ដប ក៏ បាន អត់ ក៏ បាន វា មិន បាន ប៉ះ ឡា អី លើ គ្នា ទេ អា ហ្នឹង វា ខុស ទៅ នឹង ទស្សនៈ របស់ ជំហរ ទស្សនៈ ជំហរ គឺ បាន ន័យ ថា បើ សិន ជា យើង ជូត នឹង ឯង អាហ្វដល ជាង មិន ជូត តែ បើ អត់ ជូត ក៏ វា អត់ ដែរ ហើយ ទស្សនៈ របស់ អ៊ីម៉ាម អាប៊ូ ហាសាន អាល-អាស-ស៊ារី ក៏ ដូច នេះ ដែរ វណារ អ-ឌូអា លីអ-អ៊ីម៉ាទិល មូស្លីមីន បិស-សាឡាហិ វ-អ៊ីក្រារ បិ-អ៊ីម៉ាមាទីហ៊ីម វ-តាដលីលិ មាន រ៉ា អល-ខូរូជ អាឡៃហ៊ីម អ៊ីដា ظهر منهم ترك الاستقامه ហើយ យើង យល់ ឃើញ ថា នេះ ជា សម្ដី របស់ អ៊ីម៉ាម អាប៊ូ ហាសាន អាល-អាស-ស៊ារី ទៀត គាត់ ថា ហើយ យើង យល់ ឃើញ ថា ពិត ណាស់ ការ ឌូអា សុំ ឲ្យ អ្នក ដឹក នាំ អ៊ីស្លាម អ-ឌូអា លី អ-អ៊ីម៉ាទិល មូស្លីមីន សុំ ឲ្យ អ្នក ដឹក នាំ អ៊ីស្លាម បិស-សាឡាហ សុំ ឲ្យ ល្អ សុំ ឲ្យ ល្អ អញ្ចឹង perkara nang lo samrap jeung ni tosna ba imam abu hasan al asyari hai kot leuk lang me thrak dang nob islam kot ot ban baeng chai ta thrak dang nob islam nang fujur akrak rư lo te oy ta thrak dang nob islam keu tosna roba imam abu hasan al asyari keu trou tae dua oy kot trou tae buong suong chpu allah oy kot ken ye ceng knong pesa arab វិញ មាន 2 ទី 1 អ-ឌូអា លី ឌូអាឲ្យ បាន ន័យ ថា ឌូអា សុំ បួង សួង ឲ្យ ល្អ អ-ឌូអា អាឡា បាន ន័យ ថា ការ សុំ ទៅ លើ សុំ ទៅ លើ បាន ន័យ ថា ឌូអា ឲ្យ អាក្រក់ អា នេះ ក្នុង ភាសា អារ៉ាប់ បែង ចែក រវាង លី ហើយ នឹង អាឡា ខុស គ្នា បន្តិច ហ្នឹង អញ្ចឹង ទស្សនៈ របស់ អ៊ីម៉ាម អាប៊ូ ហាសាន អាល-អាស-អារី ពេល ណា មេ ដឹក នាំ អ៊ីស្លាម សូម្បី តែ គាត់ មិន មែន ជា មនុស្ស ល្អ ក៏ ដោយ ដូច លិត បាន លើក ឡើង អញ្ចឹង ការ សម្បាហ្យាង របស់ អាប់ឌុលឡាហ៍ ឥប្នុ អ៊ុមារ នៅ ពី ក្រោយ អាល-ហាជ្ជាជ អ៊ីប៊ន យូស៊ុហ្វ អាស-ស៊ាកាហ្វី អញ្ចឹង ដូច នេះ ដែរ ការ ឌូអា ឲ្យ ទៅ លើ មេ ដឹក នាំ អ៊ីស្លាម សូម្បី អាក្រក់ ក៏ ដោយ គឺ ឌូអា ឲ្យ គាត់ ល្អ គឺ ជា ប្រការ ដែល យើង ចូល ចិត្ត ប្រការ ដែល ជា ការ យល់ ឃើញ របស់ យើង គឺ ត្រឹម ត្រូវ អា នេះ ជា សម្ដី របស់ អ៊ីម៉ាម អាប៊ូ ហាសាន អាល-អាស-ស៊ារី ដូច ជា ឌូអា ឲ្យ អល់ឡោះ ហ៊ីដាយាហ ឌូអា ឲ្យ គាត់ ល្អ ឌូអា ឲ្យ អល់ឡោះ គេ ពង្រឹង អាយុ គាត់ ឌូអា ឲ្យ គាត់ ជួប គេ ហៅ ថា សុខ សុលាមាត រ៉ហ្មាត អីចឹង ណា លក្ខ នឹង លក្ខ ហ្នឹង ឌូអា សម្រាប់ មេ ដំណាក់ អ៊ីស្លាម សូម្បី គាត់ អាក្រក់ គាត់ គ្រប់ គ្រង ដោយ អំពើ អយុត្តិធម៌ ឬ ក៏ អាក្រក់ បែប ណា ក៏ ដោយ គឺ ទស្សនៈ របស់ អ៊ីម៉ាម អាប៊ូ ហាសាន អាល-អាស-ស៊ារី ត្រូវ តែ ឌូអា ឲ្យ គាត់ wal iqrar bi imamatihim ហើយ ទទួល ការ ទទួល ស្គាល់ ចំពោះ ថ្នាក់ ដឹក នាំ អ៊ីស្លាម ថា គាត់ ជា មេ ដឹក នាំ របស់ យើង គឺ ចាំ បាច់ កន្លែង នេះ ក៏ ដូច គ្នា ដែរ បាន ន័យ ថា បើ មេ ដឹក នាំ អ៊ីស្លាម ហ្នឹង មេ ដឹក នាំ របស់ យើង ហ្នឹង មិន ត្រឹម ត្រូវ គ្រប់ គ្រង ដោយ អំពើ អយុត្តិធម៌ គ្រប់ គ្រង ដោយ មិន មែន កូរ៉ាន សុន្នាហ៍ ក៏ ដោយ អញ្ចឹង វ៉ាយិប មក លើ យើង ដែល ជា អ្នក ក្រោម អវ៉ាត របស់ មេ ដឹក នាំ គឺ ត្រូវ តែ ប៉ះអាត់ ត្រូវ តែ ទទួល ស្គាល់ ថ្នាក់ ថា គាត់ ជា មេ ដឹក នាំ របស់ យើង នេះ ជា ទស្សនៈ របស់ អ៊ីម៉ាម អាប៊ូ ហាសាន អាល-អាស-ស៊ារី wa tadlilu man ra'al khuruj 'alayhim ហើយ យើង យល់ ឃើញ ថា វង្វេង ហើយ អ្នក ណា ហើយ ដែល ចង់ ចាក់ ចេញ ចង់ ប្រែ ខ្នង ចេញ ពី មេ ដឹក នាំ បាន ន័យ ថា ទស្សនៈ របស់ បុគ្គល តូច មួយ ចំនួន ដែល យល់ ឃើញ ថា បើ មេ ដឹក នាំ នឹង ហ្វាជីត មេ ដឹក នាំ នឹង អាក្រក់ ដូច ជា យូស៊ុហ្វ អ៊ីប្នុ ហាជ្ជាជ អាស-ស៊ាកាហ្វី ដូច លិត បាន លើក ឡើង ចឹង ហើយ នឹង ផ្សេង ផ្សេង ទៀត នៅ សម័យ អាប់បាស៊ីយ៉ា នៅ សម័យ អាល-អ៊ូម៉ាវីយ៉ា ដែល ជា មេ ដឹក នាំ មួយ ចំនួន ដែល មិន ត្រឹម ត្រូវ តាម កូរ៉ាន សុន្នាហ៍ មេ ដឹក នាំ គេ ហៅ ថា ដឹក នាំ ដោយ អំពើ អយុត្តិធម៌ កាប់ សម្លាប់ អ្នក អ៊ីស្លាម ក៏ ដោយ ណា
ក៏ត្រូវយើងដែលជាក្រោបបង្កប់របស់គាត់នឹងក៏យល់ឃើញក៏មិនអាចបែប្រែខ្នងចេញពីគាត់ឡើយមិនអាចប្រែចេញពីក្រោបការដឹកនាំរបស់ពួកឡើយរបស់គាត់ឡើយហើយអ្នកណាហើយយល់ឃើញថាការបែខ្នងចេញពីពួកគាត់ត្រឹមត្រូវអ្នកនឹងហែងខ្លាចជាអ្នកបង្វេងអានេះជាទស្សនៈរបស់ Imam Abu Hasan Al-Ash'ari وَنَدِينُ بِإِنْكَارِ الْخُرُوجِ بِالسَّيْفِ وَتَرْكَ الْقِتَالِ وَتَرْكِ الْقِتَالِ فِي الْفِتْنَةِ وَنُقِرُّ بِخُرُوجِ الدَّجَّالِ كَمَا جَاءَتْ بِهِ الرِّوَايَةِ عَنْ رَسُولِ اللَّهِ صَلَى اللَّهُ عَلَيْهِ وَسَلَّمْ هاي جنج جل خنجة تسنع ربا جنج جل خنجة جنج تروتا برشان بك أهنكا ត្រូវតែប្រឆាំងជាដាច់ខាតនៅទស្សនៈអ្នកណាហើយដែលចង់ចេញអំពីការគ្រប់គ្រងរបស់គណៈដឹកនាំដោយលើបានលើកឡើងតាមដែរយើងសូម្បីតែគណៈដឹកនាំខុសពីកូរ៉ានសុនណាសូម្បីតែគណៈដឹកនាំដឹកនាំដោយអំពើអយុត្តិធម៌កាប់សម្លាប់អ្នកអ៊ីស្លាមដូចគ្នាក៏ដោយដរាបណាគាត់ជាអ្នកមានសាហាដាគឺមិនអាច ខូរូចឬក៏បែចេញពីគាត់ពិសេសពិសេសបានន័យថាដោយប្រើអំពើហិង្សាជាមួយនឹងគាត់ពិសេសក្នុងភាសាអារ៉ាប់បានន័យថាប្រើដោយយើងចេញមិនចង់នៅក្រោមគ្រប់គ្រងរបស់គាត់ដោយប្រើដាវបានន័យថាប្រឆាំងនឹងគាត់ហ្នឹងហើយប្រឆាំងនឹងគាត់ហើយគេហៅថាយើងយល់យើងយល់ឃើញ ការបោះបង់នៅធ្វើសង្គ្រាមពេលដែលមានហ្វិតណាស់ពេលដែលមានហ្វិតណាស់គឺត្រូវបោះបង់ការបង្ហូរឈាមហើយយើងទទួលស្គាល់ថាពិតណាស់ដាច់យ៉ាលនឹងចេញដាច់យ៉ាលនឹងចេញមកនៅអាខិរហ្សាម៉ានដូចជាហាឌីសណាប៊ីសល្លល្លោហ៍អាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ជាច្រើននៅក្នុងរីវ៉ាយ៉ាតអានេះជាទស្សនៈរួមរបស់អ៊ីម៉ាំអាប៊ុលហាសាន់អាល់អាស្អារី អំពីរឿងខូរូជឬរឿងអលវ៉ាឡាវ៉លបារ៉ាអលវ៉ាឡាវ៉លបារ៉ាហ្នឹងបានន័យថាដែលគេហៅថាមាស់អាឡាដែលយើងស្ថិតនៅក្នុងក្រោមការគ្រប់គ្រងរបស់ថ្នាក់ដឹកនាំអ៊ីស្លាមតើយើងត្រូវមានគោលជំហរបែបម៉េចបើសិនថ្នាក់ដឹកនាំរបស់យើងខ្លាយជាអ្នកហ្វាជីរអ្នកហ្វាជីរបានន័យថាអ្នកដែលដឹកនាំដោយអំពើអាក្រក់តើគាត់ជាអ្នកអ៊ីស្លាម ຈັ່ງទស្សនៈរបស់ອີມາມອະບຸລຮະຊານອະລາຊາຣີគាត់យើងច្បាស់ច្បាស់គឺទស្សនៈរបស់គាត់ហើយគាត់ជាទស្សនៈរបស់ອີມາມອະຫ្លິສຸນນະຫ໌ដែរມັນອາດយើងຈេញពីການຄວບຄອງរបស់គាត់ដោយກະລະເທດສະນາກະດ້ອຍໂດຍອໍາເພີນາກະດ້ອຍໂດຍយើងປະຊັງໂດຍយើងປາຫຶງສາໂດຍយើងມັນຈ້ອງໃນກ້ອມການຄວບຄອງរបស់គាត់ຄືສັດແຕ່ອັດຕໍາຕົ້ວເຕີຍើងត្រូវតែ គេហៅថាទទួលស្គាល់នៅការដឹកនាំរបស់គាត់សូម្បីតែគាត់ជាអ្នកអាក្រក់ក៏ដោយអញ្ចឹងបើយើងមើលកលេសទៅមើលទស្សនៈរបស់ឧឡាម៉ាសាឡាហ្វដទៃទៀតដូចជាអ៊ីម៉ាមអាប៊ូយ៉ាហ្វារអត-តាហាវីអល-ហានាហ្វីរ៉ាឌីយ៉ាឡោះអាន់ហ៊ូយើងដឹងថាអ៊ីម៉ាមអាប៊ូយ៉ាហ្វារជាមិត្តភក្តិហើយក៏ជាកូនសិស្សរបស់អ៊ីម៉ាមអាប៊ូហានីហ្វាដែលគាត់និយាយនៅក្នុងគីតាបរបស់គាត់អាកីដាហ្វាហាវីយ៉ាអាកីដាអល-
wa injaru jeung mun yul srob te kwat tha jeung mun yul srob te no knong ka chenh khbot rư ko chenh pi ka krup krong robos thnak dang nom islam som bai ta thnak dang nom islam no aing che me dang nom akrok ka doy che me dang nom dael rum lop bompien rư ko zalam rư ko ajutithwa ma lœu jeung ka doy ceng ba re tosna salah krup kư ceng doy khnia mae ta o me dang nom nang thœu bam jeung utaho zalam jeung rư me dang nom mun men dang nom tam quran sunnah rư me dang nom nang ke hau tha mun tram trâu ក្រោយ មក យើង បែក ឆ្វេង ចេញ ពី គាត់ មិន ចង់ ស្ថិត ក្រោម ការ គ្រប់គ្រង របស់ គាត់ ឬ ក៏ ប្រឆាំង ឬ ក៏ ធ្វើ អ្វី មួយ ដែល ធ្វើ ឲ្យ មិន ទទួល ស្គាល់ ភាព ជា មេ ដឹក នាំ របស់ គាត់ ហ្នឹង គឺ បាន ន័យ ថា មិន មែន ជា អាហ្លិ សុន្នះ ឡើយ ណា យល់ កន្លែង នោះ ឲ្យ ច្បាស់ អាហ្លិ សុន្នះ គឺ យល់ ស្រប ទៅ នឹង ការ
Tua skol no ka dak nom robas thnak dak nom islam man tha lai thnak dak nom tu aing keu zalam rư ko bampien ma leu jeung yang na kdai ni chi tusna robas ahli sunnah wal jamaah wa nu'minu bi azabil qabr wa nakir wa munkar wa masailatuhuma al madfunin bi quburihim wa nusaddiqu bi haditsil mi'raj. Hai jeung ceu kota ni sabdai robas imam Abdul Hasan Al Asy'ari to tit. Hai jeung ceu nau tiranakam nau knong snoh rư ko azab nau knong kubur. Ceung jeung dang hai tha samrap tusanna robas neak islam robas ahli sunnah wal jamaah ni jeung mien azab rư ko tiranakam nau knong kubur mdaong san mun nang jeung dol thngai paralok dol thngai kiamat mdaol. Hai anang phuat ta mien nau knong Quran. Allah ta'ala maj Allah ta'ala iki annaru yu'rabuna 'alayha ghuduwan wa 'ashiyya wa yaumal qiyamati adkhilu ala fir'auna ashaddal 'adzab. Bani tha phleung naraka cheh to leun neak dal tveu akrok no leun dunya ni cheh no knong kubur robas ke no knong snoh robas ke nang tiang prek tiang ngich trou ban malaikat yok mok banhan yok mok dot neak dal tveu akrok no leun dunya ni che pisai neak dal bos bong sembahyang ba meur tam hadis che chran dal neak dal bos bong sembahyang ni Allah nang tveu tirunakam thngon thngoj ke bamphot nou knong kubur mun nang dol ngai chumnum chumreh a nang aton yei pe rieng chumnum chumreh pel kiyamat ma dol. Jika dalam ayat Quran kali ini Allah ta phleung annaru yu'raduna 'alaiha ghuduwan wa 'ashiyya. Phleung neraka trou ban malaikat yo mo banghan yo mo dot neak dat tveu maksiat no leu dunya tang prek tang lengit anak dot no knong kubur wa yaumal qiyamati adkhilu ala fir'auna ashaddal 'adzab. Do pe dal ngai kiamat mo dol ban Allah pra oi yo kon chau firaun to knong tiranakam ban nei tha phleung da chat che ni keu phleung da chat che no knong kubur mun nang ngai kiamat ma dol ha do chne chumnue robas ahli sunnah piak puan to nang azab kubur keu trou ta chue na trou ta chue wa nakir wa mungkar hai neak dal malaikat ke hau nakir mungkar rư ko mungkar nakir da jeung dang tha mungkar malaikat dal mo su ampi baka akrok da mojo neak da tveu akrok tau tveu tirunakam hai nakir ni keu neak dal mojo neak da tveu lo to phiep sbai rik riei pi malaikat nang ko jeung trou chue tha mien pet men nang knong kubur hai ka suu robas puok kwat tang pi ta pet ka suu robas malaikat nang knong kubur nang aeng pel da jeung dak dai ruoch nang keu trou ban suu ha da chneh hai ban sunnah nabi sallallahu alaihi wasallam no pel dal jeung dak dai ruoch dak dai sma hai os nabi ao jeung doa tasbih ao jeung doa tasbih ban nei tha maich doa dambei ao Allah ning no tveu ao ning no mayat nang dambei aach prochom knong ka chlai tomnu chmuoy nang mongkat nakiet nang ban ane ke hau doa tasbih cheung ban nabi tha wastaghfiru li akhikum was'alu lahu tasbita fa innahu al'ana yus'al nah dong hadis nabi ba me basa tha cho neak som aphay tos cho aoy puoh muoy robas neak dael ban slap nang dael kompong ta dak dai nang hai cho neak som aoy kwat ning no chet dabei chlai to tang chmuoy nang mongkan akiet was'alu lahu at tasbit fa innahu al'ana yus'al nabi ta pi propet nah puoh muoy robas neak elau ni ko ke kompong ta su គេកំពុងតែស៊ូពេលដែលយើងដាក់ដីចប់ហើយហ្នឹងគឺគេស៊ូម្លែកកាត់អត់ចាំយូរពេលគាត់ដាក់ដីហើយអស់ស្មារតីហើយអស់គឺស៊ូហេតុដូច្នេះហើយបានគេឲ្យយើងទូអាតាស្បេតពេលដែលដាក់ដីរួចណាប៊ីឲ្យយើងទូអាតាស្បេតទូអាតាស្បេតបានន័យថាម៉េចទូអាឲ្យនឹងណដើម្បីប្រឈមនឹងម្លែកកាត់មកកាត់ណាគេនឹងឆ្លើយសំណួររួចអល់ឡោះហ៊ុមាសាប់បិទហ៊ូអល់ឡោះម៉ាហ្វិលឡាហ៊ូអល់ឡោះហ៊ុមាសាប់បិទហ៊ូទូអាថាអញ្ចឹង3ដងអល់ឡោះម៉ាហ្វិលឡាហ៊ូអល់ឡោះម៉ាសាប់បិទហ៊ូអាហ្នឹងបើប្រុសបត្រៃអល់ឡោះម៉ាហ្វិលឡាហ៊ូអល់ឡោះម៉ាសាប់បិទហា
Ri ai ka dak dai ruoch ta lken cheh choh pi 3 maong rư ko krai pi nang mo 3 ngai a thoe 3 ngai thoe 7 ngai ta lken nang an nang an mien warid pi hadis nabi te na pi pro awai da warid sahih pi nabi pat pakot kư dak dai ruoch nabi sallallahu alaihi wasallam pra oy yeung du'a tasbit amiyat du'a tasbit ban nei tha doy lek ban lek lai du'a oy mayat ai ning នឹង មាន កូន ចំហរ រឹង មាំ ក្នុង ការ ឆ្លើយ តប ដល់ សំណួរ របស់ មុនកាត់ ណាគៀត ដែល មុនកាត់ ណាគៀត នឹង សួរ គាត់ ចេះ ចុះ ចឹង ឲ្យ គាត់ នឹង ចិត្ត ក្នុង ការ ឆ្លើយ រួច អា ហ្នឹង ទូ អាតាស្ប៊ីត រី អែ តលកិន យើង បង្រៀន គាត់ ឲ្យ ទេស ចុះ ឲ្យ វា អត់ មាន ពេល នឹង វា អត់ មាន ពេល បង្រៀន ទៀត ទេ វា ហួស វា ហួស ពេល ហើយ ណា តលកិន នឹង ឯង ទៅ បង្រៀន ចឹង វា អត់មាន អី ត្រូវ បង្រៀន ទៀត ទេ យ៉ា wa nusaddiqu bi hadisil mi'raj ha jeung chue nau hadis mi'raj mi'raj ha jeung dang hai keu hadis dael banchak tha nabi sallallahu alaihi wasallam trou ban allah leu kwat lang te leu meich dambei te chuop allah nau leu sidratul muntaha nau leu arash dambei tatul sembahyang jeung jeung dang hai pratika isra mi'raj knong royak pel tae mu yop dan Allah Subhanahu wa taala asra bi 'abdihi. Nah, dalam surah Al-Isra, subhanallazi asra bi 'abdihi lailam minal masjidil haram ilal masjidil aqsa allazi barakna hawlahu linuriyahu min ayatina. Maha cerdas Allah Subhanahu wa taala dal ban bandal khnyom robah kuat ke Nabi Muhammad sallallahu alaihi wasallam nok knong yob muay lailan nok knong yob muay minal masjidil haram ceng pi masjid haram no makkah ilal masjidil aqsa chpuh to kan masjid aqsa no syam rư no baitul maqdis ceng ko rojak chngai ni chngai na na ba jeung a lou ni chih lang ko roap ngai dae chngai puan tong 3 4000 kilo ceng nok knong rojak pel ma yob lang to dal masjid aqsa no baitul maqdis ក្រោយ មក summa urija bihi ila as-sama'id dunya ក្រោយ មក នាប៊ី ត្រូវ បាន គេ លើក ឡើង ចេញ ពី មស្ជីដ អុកសរ នឹង ឡើង ទៅ មស្ជីដ នៅ ឡើង ទៅ មេឃ ជាន់ ទី 1 គឺ គេ ហៅ ថា មេឃ ឌុនយ៉ា មេឃ ជាន់ ទី 1 ដែល យើង មើល ដែល យើង មើល ឃើញ គេ ហៅ ថា មេឃ ដែល បន្ទាប់ ពី យើង តែ បើ សិន ជា យើង មើល ក៏ ដឹង មើល ឃើញ ណា ដែរ ឃើញ ថា ពពក ទេ តែ គេ ហៅ មេឃ ឌុនយ៉ា គឺ បាន ថា មេឃ នឹង ឯង ជា ដំបូល របស់ ឌុនយ៉ា ហ្នឹង ក្រោយ មក ឡើង មក ជាន់ 2 ជាន់ 3 ជាន់ 4 ជាន់ រហូត ដល់ ទៅ សិទ្ធរតុល មុនតាហា ក្រោយ មក ទៅ ជួប អល់ឡោះ Subhanahu wa ta'ala នៅ លើ អារ៉ាស់ ដែល អារ៉ាស់ របស់ អល់ឡោះ នោះ ឯង នៅ លើ ទឹក កន្លែង នឹង ហើយ ជា ហាឌីស មួយ ឥស្បាត ដែល ថា អល់ឡោះ នៅ លើ ហេ បើសិន ជា នេះ ដែល បដិសេធ ថា អល់ឡោះ នៅ លើ ចោះ សួរ ថា អ៊ីស្រ៉ មិរ៉ាជ គាត់ ជឿ យ៉ាង ម៉េច គាត់ យល់ ឃើញ យ៉ាង ម៉េច បើសិន គាត់ អត់ ទទួល ស្គាល់ ថា អល់ឡោះ នៅ លើ ផង ហ្នឹង តើ នាប៊ី ទៅ ជួប អល់ឡោះ នៅ ណា ហេ ក៏ គាត់ ថា ទៅ ជួប អត់ មាន កន្លែង ana wallah alam ani che ko chumnue at tram trou te ko chumnue robas ahlus sunnah wal jamaah da tram trou keu jeung chue nou ka laung robas nabi sallallahu alaihi wasallam dambei to chuop allah nou leu 7 chuan meik nou leu arash robas allah subhanahu wa taala ani mien hadith mien ayat mien badalal phat tang krup kruan hai aqidah robas imam abul hasan al ash'ari ko doch na dae គឺ គាត់ ជឿ wa nusaddiqu bi hadisil mi'raj ហើយ យើង ជឿ nusaddiq បាន ន័យ ជឿ ជាក់ នៅ hadis ដែល បញ្ជាក់ អំពី ការ ឡើង របស់ នាប៊ី sallallahu alaihi wasallam ទៅ ជួប Allah នៅ លើ មេឃ ពេល ចាប់ បរិបូរ ហើយ វា អត់ មាន អី គូ ឆ្ងល់ គូ ទៅ និយាយ គូ ទៅ សង្ស័យ ថា អូ អាកីដា អាសាអ៊ីរ៉ះ យល់ ថា Allah នឹង ឯង មិន មាន កន្លែង Allah mawjud bila makan ain atram trau Allah maujud bila makan Allah mien dai ar kalaeng anang som bjeak tha mon men che aqidah robas Imam Abul Hasan Al Asy'ari te hai ko mon men che aqidah robas Ahli Sunnah wal Jamaah dai aqidah robas Imam Abul Hasan Al Asy'ari nonong kitab Al Ibana hai ko che aqidah robas Imam Ahli Sunnah wal Jamaah do che Imam Ahmad Imam Syafi'i nang Imam tang 4 hai ko che aqidah robas sahabah robas Nabi nang aqidah robas salaf saleh tang oh គឺ ជឿ ថា អល់ឡោះ នៅ លើ មេឃ អល់ឡោះ នៅ លើ មេឃ ហេ ពាក្យ ថា នៅ លើ មេឃ យើង កុំ ឆ្ងល់ យើង កុំ ឆ្ងល់ ថា មេឃ ឌុនយ៉ា ឬ មេឃ ជាន់ ទី 1 ទី 2 យើង កុំ ឆ្ងល់ ពាក្យ ថា មេឃ នឹង ឯង គឺ ទឹះ ខ្ពស់
มันทาลายนอจวนดีประมาณก็ได้เปียอัลลอฮ์นอเลยไม่คืออัลลอฮ์นอปูเจียงเอาไว้ไว้ทั้งอ่ะมันอามินตุมมัฟิสซามะไอยักซิฟะบิกุมุลอัรฎ์ฟะอิซาฮิยะตะมูรក្នុងកូរានសូរ៉ាអល់មុលក៣កន្លែងដែលអល់ឡោះចង់បញ្ជាក់ថាបិទណាម្ចាស់របស់អ្នកតើអ្នកជឿដែរឬទេម្ចាស់របស់អ្នកដែរនៅលើមេឃឃើញទេគ្រប់គ្រាន់ណាហើយបើសិនអល់ឡោះប្រាប់ដល់គាត់នៅលើមេឃហើយហេយើងនៅប្រកែកថាហេអល់ឡោះឯងអត់គឺនៅលើមេឃទេអល់ឡោះឯងមានដោយអត់កន្លែងអាហ្នឹងបានន័យថាអល់ឡោះប្រាប់ហើយយើងប្រឆាំងនឹងអល់ឡោះទៀតយើងមិនជឿទៅនឹងអ្វីដែលអល់ឡោះប្រាប់ទៀតបញ្ចប់ហើយបានន័យអល់ឡោះពន្យាខ្លួនគាត់ថាគាត់នៅណាហើយយើងប្រកែកថាអល់ឡោះឯងអត់គឺនៅនឹងទេនេះលិនប្រាក់អល់ឡោះឯងថាអល់ឡោះឯងមានដោយអត់កន្លែងអាហ្នឹងគឺអត់ត្រឹមត្រូវទេមិនមែនជាគោលជំនឿរបស់អ៊ីម៉ាមអាប៊ូលហ្សានអាឡាឆារីហើយមិនមែនគោលជំនឿរបស់អាលីសុនណាស់វលជាម៉ាគឺជាគោលជំនឿរបស់មុអ្ទាហ្ស៊ីឡាហ៍និងយ៉ាហ្មៀយ៉ាអ្នកដែលអាវ៉ាល់ដែលជឿថាអល់ឡោះមានដោយអត់កន្លែងគឺអាល់យ៉ាហ្មអ៊ីប៊ីនសាហ្វវ៉ានអាល់យ៉ាដអ៊ីប៊្នូឌីរហាំដែលជាមុអ្ទិសមុអ្ទាហ្ស៊ីឡាហ៍ហើយនឹងយ៉ាហ្មអ៊ីប៊ីនសាហ្វវ៉ានមុអ្ទិសដែលគណៈបង្កើតមហាបយ៉ាហ្មៀយ៉ាដែលថាអល់ឡោះមានដោយអត់កន្លែងអល់ឡោះមកយូតពីគុលលីមកានអល់ឡោះមានដោយនៅគ្រប់កន្លែងគឺបានតែថាម៉េចមានអត់កន្លែងហ្នឹងហើយបានគ្រប់កន្លែងទាំងអស់កន្លែងណាក៏មានអល់ឡោះដែរហើយយើងក៏បាច់ថាអាគីដាដែលថាអល់ឡោះមានដោយអត់កន្លែងត្រឹមត្រូវដល់អាគីដាដែលថាអល់ឡោះមាននៅគ្រប់កន្លែងអត់ត្រឹមត្រូវអាហ្នឹងមិនបាច់និយាយទេបានតែថាពីរដូចគ្នាទេអាគីដាដែលថាអល់ឡោះមានដោយអត់កន្លែងនិងអាគីដាដែលថាអល់ឡោះមាននៅគ្រប់កន្លែងគឺដូចគ្នាដោយសារអីអ្នកដែលថាអល់ឡោះមាននៅគ្រប់កន្លែងមុអ្ទាហ្ស៊ីឡានិងយ៉ាហ្មៀយ៉ាហើយនឹងម៉ាទូរីឌីយ៉ានិងអាសាអ៊ីរ៉ាត់ដែលយល់ថាអល់ឡោះមានអត់កន្លែងក៏ដូចគ្នាពេលណាអត់កន្លែងគឺនៅគ្រប់កន្លែងហ្នឹងហើយអាហ្នឹងវាខុសគ្នាទេយ៉ាវ៉ានុសហ៊ីហ៍គ ثير ានមីនរុយ៉ាហ្វីលម៉ាណាមវ៉ានុកិរអានលីហ្សាលិកាតាហ្វស៊ីរ៉ហើយយើងកែតម្រូវកន្លែងនេះគាត់ប្រើពាក្យអ៊ីម៉ាមអាប៊ូលហ្សានអាឡាឆារីគាត់ប្រើពាក្យថាកែតម្រូវចង់បញ្ជាក់ថាមានកន្លែងខ្លះដែលគាត់យល់ឃើញខុសពីមុនមកអញ្ចឹងពាក្យថាកែតម្រូវជាច្រើននៅការយល់សពរបស់ខ្ញុំអរុយ៉ាហ្វីលម៉ាណាមអញ្ចឹងរបស់ទស្សនៈរបស់អាលីសុនណាការយល់សពឃើញអ្នកល្អយល់សពឃើញណាប៊ីការយល់សពឃើញសហាបាតអីហ្នឹងវាអាចកើតឡើងក៏ប៉ុន្តែបើសិនយល់សពជ្រុលដោយស៊ូហ្វីយ៉ាជួបជប់លៀងជាមួយណាប៊ីដូចគេហៅថាការយល់ឃើញរបស់អាល់កាន់ដាស់ឡាវីមួយចំនួនដែលថាណាប៊ីទៅសម្ពោធសាលារបស់មោឡាណាមូហាម៉ាត់អ៊ីលីយ៉ាសណូឌីឬក៏ណាប៊ីបន្សល់ទុកនៅទឹកបន្សល់ពីការងូតទឹករបស់ណាប៊ីคล้ายជាទឹកភ្លៀងអាទឹកដែលណាប៊ីងូតទឹកហើយហ្នឹងក្រោយមកអាចជ្រុះចេញពីខ្លួនណាប៊ីคล้ายទឹកភ្លៀងឬក៏អាគេហៅថាយល់ឃើញអាខុសពេកគឺមិនត្រឹមត្រូវទេណាប៊ីបន្សល់ទុកនៅស្បែកជើងណាប៊ីបន្សល់ទុកនៅសម្លៀកបំពាក់ណាប៊ីបន្សល់ទុកនៅនេះនោះគឺអត់ត្រឹមត្រូវទេបាននិយាយថាការនិយាយនឹងឯងគឺជ្រុលជ្រុះអាហ្នឹងជាការទស្សនៈរបស់ពួកស៊ូហ្វីរីឯអាហ្លីសុនណាដោយអ្វីដែលអាប៊ូលហាសានអាឡាឆាឌីនិយាយក្នុងគីតាបអាល់អ៊ីបានណានេះគឺការយល់សពឃើញអ្នកល្អការយល់សពឃើញណាប៊ីអាចកើតឡើងបើមិនការយល់សពនោះឯងគឺយល់សពតាមរយៈអ៊ីលហាមពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាونرى الصدقه عن موت المسلمين والدعاء لهم ហើយយើងយល់ឃើញថាការសិទ្ធិកោះការបរិច្ចាគទានសម្រាប់អ្នកដែលស្លាប់ទៅគឺបះឡាវាដល់អាហ្នឹងទៅយងដូចនឹងហាឌីសណាប៊ីដែលណាប៊ីថាអ៊ីザម៉ាតាប៊នូអាដាមអ៊ីនកតាអាម៉ាលូអ៊ីឡាមីសាឡាសនៅពេលដែលកូនអាដាមស្លាប់ដាច់អស់ហើយអាម៉ាល់លើកលែងតែ3ប្រការក្នុងចំណោម3ប្រការហ្នឹងគឺមានសិទ្ធិកោះយារីយ៉ាជាទស្សនៈរបស់អ៊ីម៉ាមអាប៊ូហាសានអាឡាឆារីគឺដូចនឹងទស្សនៈរបស់អាហ្លីសុនណាទូទៅគឺការសិទ្ធិកោះឲ្យមយ៉ាត់នោះឯងគឺដល់ហើយការឌូអាឲ្យមយ៉ាត់នោះឯងគឺដល់វ៉ានុមីនអានឡោះយ៉ាងហ្វាហ៊ុមប៊ីザលិកហើយជឿយើងជឿប៉ុណ្ណាអល់ឡោះនឹងឲ្យដោយអ្វីដែលយើងឌូអាឲ្យមយ៉ាត់ឬក៏ដោយអ្វីដែលយើងសិទ្ធិកោះប៉ាឡាឲ្យមយ៉ាត់អល់ឡោះនឹងឲ្យប៉ាឡាអានេះទស្សនៈរបស់គាត់វ៉ានុសាឌីកូប៊ីអានហ្វីឌុនយ៉ាសាហារតុនវ៉ាសិហរ៉ว่าอันดับสหรอคืออินุนมาอยู่ในฟิตดุนยาหายยังชื่อปัญหาโนเลดุนยาไอ้เมียนอำเภอสมุกหายเมียนเนี่ยได้เทวสมุกเนี่ยได้เทวอำเภอสมุกก็เมียนหายอำเภอสมุกนั่นก็เมียนปีพระอนันต์การล้างตังบินาบีสมัยนบีสุไลมานอะลัยซัลลัมเป็นได้ใช้ตอนจังสตับดมหนัง
ពេលនោះសៃតានឡើងទៅលើមេឃទៅស្ដាប់ដំណឹងដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាវ៉ាហ្យូឲ្យជីប្រ៊ីលអាឡៃសាឡាមអញ្ចឹងនៅក្នុងអាយ៉ាតកូរ៉ានក៏មាននិយាយដែរនៅក្នុងសូរ៉ាអាល់បកររ៍ពាក់ព័ន្ធនឹងកិស្សារបស់នប៊ីសូលៃម៉ានហើយពេលនោះគេហៅថាអេកេស៊ីហ៊ីរឬក៏មុនអាគមដែលធ្វើឲ្យប្តីប្រពន្ធត្រូវគ្នាដែលធ្វើឲ្យប្តីប្រពន្ធបាក់បែកគ្នាក៏មានហើយមុនអាគមខ្លះនៅសម័យនប៊ីមូសាអាឡៃសាឡាមដែលពេលនោះហ្វីរ៉ាអូនឬក៏អ្នកដែលគេហៅថាកូនចៅរបស់ហ្វីរ៉ាអូនដែលធ្វើឲ្យខ្សែខ្លាចពោះវ៉ៃហ្វៃザហ៊ីហៃតុនតសអានៅស្រុកតោហាពេលនោះឯងគឺផ្លុំជប់ឲ្យខ្សែពោះនឹងឯងខ្លាចពោះកំពុងតែរត់អញ្ចឹងមន្តអាគមបែបហ្នឹងគឺមានអញ្ចឹងទស្សនៈរបស់អាលីសុនណាជឿថាមន្តអាគមពិតជាមាននៅលើលោកីហើយអ្នកធ្វើមន្តអាគមហ្នឹងក៏មាននៅសម័យយើងក៏មានធ្វើស្នែទៅអីទៅតាមពិតរបស់ហ្នឹងប៉ុន្តែហុគមអ៊ីស្លាមយើងជឿថាមានមែនក៏ប៉ុន្តែអ៊ីស្លាមអត់អាចឲ្យយើងជឿអត់អាចឲ្យយើងតាមបានទេណាប៊ីថាម៉ាន់អតាកៃណាន់ហ្វអារ៉ហ្វហ៊ូធុមហ្វសដកហ៊ូហ្វកាត់កាហ្វរ៉ប៊ីម៉ាអ៊ុនស៊ីឡាអាឡាមូហាំម៉ាត់ប៉ុន្តែអ្នកណាឲ្យដែលទៅជួបគ្រូទាយហើយឲ្យគ្រូទាយឲ្យវាជឿប៉ុន្តែស្មើនឹងគេដែលឯងប្រឆាំងទៅនឹងអ្វីដែលអល់ឡោះបញ្ជាក់ឲ្យណាប៊ីមូហាំម៉ាត់គឺប្រឆាំងនឹងកូរ៉ានបាននេះថាការជឿទៅលើគ្រូទេឯងឈីរិកអត់អាចបានទេឬក៏ការហៅគ្រូមកធ្វើឲ្យប្រពន្ធប្តីប្រពន្ធឆ្លោះគ្នាចាក់ធ្វើស្នេហ៍ឲ្យគេបែកបាក់គ្នាទៅស្រឡាញ់ម្នាក់នេះម្នាក់នេះចឹងអូគេអត់ស្រឡាញ់យើងទៅធ្វើស្នេហ៍ឲ្យគេស្រឡាញ់យើងឬចូលទៅធ្វើស្នេហ៍ឲ្យបាក់បែករវាងអ្នកនេះនិងអ្នកនេះឬក៏ប្តីប្រពន្ធឬក៏សង្សារឬគូដណ្ដឹងអីហ្នឹងអាហ្នឹងគឺអ៊ីស្លាមហាមគាត់ច្បាស់ខាតពីព្រោះការធ្វើស្នេហ៍ហ្នឹងឯងជាអំពើដាឈីរិកតែយ៉ាងណាក៏ដោយអ៊ីស្លាមគឺជឿនៅការមុនអាគមហើយអ្នកដែលធ្វើមុនអាគមនឹងឯងពិតជាមានម៉ៅអិនវ៉ាអិនសិហរ៉កាអ៊ីនុនម៉ៅជូឌូហ្វីឌុនយ៉ាហើយពិតណាស់អំពើមុនអាគមឬអំពើសិហេគឺមាននៅលើឌុនយ៉ាវ៉ាណាឌីរូប៊ីសឡាតអាឡាមាន់ម៉ាតាមីនអាហ្លីលកិបឡាតប៊ីររូហុមវ៉ហ្វាជីរូវ៉ាតាវ៉ារូសូហុមវ៉ហ្វាជីរូហុមពិតណាស់យើងជឿជាក់គោលជំនឿរបស់យើងថាយើងត្រូវតែសម្បាសយ៉ាងទៅលើអ្នកដែលស្លាប់អាយអ្នកដែលស្លាប់ក្នុងចំណោមអាហ្លីកិបឡាអាហ្លីកិបឡាបានន័យថាអ្នកអ៊ីស្លាមអ្នកអ៊ីស្លាមទាំងអស់គឺយើងត្រូវតែសម្បាសយ៉ាងឲ្យពេលដែលគាត់ស្លាប់ទៅបើការបែងចែកថាអូអានេះប៉នេះក្រុមនេះអានេះកាន់ចេះអានេះកាន់ចេះពេលស្លាប់អត់អាចទៅយ៉ាងឲ្យទេដោយសារវាកាន់ចេះអត់ត្រឹមត្រូវទេអ្នកខ្លះនៅក្នុងសម័យយើងពេលដែលអ្នកដែលមិនសូវអាម៉ាល់មិនសូវកាន់មិនសូវសំយ៉ាងមិនសូវវរៈស្លាប់ទៅអត់មានសូវអ្នកទៅសម្បាសយ៉ាងឲ្យដោយសារគិតថាអានឹងมันតាំងវារោមិនទៅកាត់មិនទៅអីហ្នឹងអានឹងអត់ត្រឹមត្រូវទេពីព្រោះគោលជំនឿរបស់អាលីសុនណាឲ្យតែអ្នកដែលមានសាហាដាអ្នកដែលអ៊ីស្លាមអ្នកអាហ្លីកិបឡាគឺយើងត្រូវតែសម្បាសយ៉ាងឲ្យនៅពេលដែលគាត់ស្លាប់ព្រោះកាតព្វកិច្ចរបស់អ្នកដែលនៅរស់នេះឯងគឺត្រូវតែសម្បាសយ៉ាងឲ្យសម្រាប់អ្នកដែលស្លាប់ក្នុងចំណោមអ្នកអ៊ីស្លាមឃើញទេប៊ីររូហុមវ៉ហ្វាជីរូហុមបានន័យថាអ្នកអាក្រក់ក៏ដោយអ្នកល្អក៏ដោយឲ្យតែអ្នកមានសាហាដាយើងត្រូវតែសម្បាសយ៉ាងមួយយ៉ាត់ឲ្យវ៉ានុកិរអានលជនណតវណារមខ្លូកតានហើយយើងជឿជាក់ប៉ិតណាស់ឋានសួគ៌ឈូរកាវណារនរកឋានរកឬក៏នរកាមខ្លូកតានជាមខ្លូករបស់អល់ឡោះវ៉ាអានមនម៉ាតាវ៉ាគូទីលាហ្វាប៊ីអាជលីហ៊ីម៉ាតវ៉ាគូទីលវ៉ាអ៊ីនលអរ្ហ្សាកមីនកិបលីឡាយារซูកហាអ៊ីបាដហ៊ូហាឡាលានវ៉ាហ្រ៉ាមានហើយប៉ិតណាស់អ្នកណាហើយដែលស្លាប់ក្រោយមកឬក៏អ្នកដែលគេសម្លាប់ចឹងបានន័យថាអ្នកដែលស្លាប់ដោយខ្លួនឯងឬអ្នកដែលស្លាប់ដោយគេសម្លាប់ក្នុងគោលជំនឿរបស់អាហ្លីសុនណាស់គឺដោយសារវាដល់អាយលវាហ្វាហ្វាប៊ីអាជលីហ៊ីម៉ាតមេតាអូគាត់នឹងត្រូវបានគេសម្លាប់ឧទាហរណ៍យើងទៅជឿថាគាត់នឹងអាយុវាអត់អស់ទេតាមពិតក៏តែដោយសារគេសម្លាប់ទេឬដោយសារគ្រោះថ្នាក់ចរាចរណ៍ឬដោយសាររឿងអីម្យ៉ាងពេលស្លាប់យើងចោទដោយសារមានរឿងនេះរឿងនោះអានឹងអត់មានគោជំនឿអាហ្លីសុនណាទេគោជំនឿអាហ្លីសុនណាពេលណាអ្នកដែលស្លាប់ទាំងស្លាប់ទៅគឺអាយលរបស់វាដល់ហើយពេលវេលាដែលអល់ឡោះកំណត់របស់វាដល់ហ្វៃដាជាអាយលហុមឡាយស្តាខីរូនសាអតវឡាយស្តាក់ឌីមូននៅពេលណាមនុស្សម្នាក់ម្នាក់អាយលវាពេលវេលាកំណត់បានមកដល់អវសានរបស់វាបានមកដល់គឺត្រូវតែស្លាប់ហើយដោយមិនអាចពន្យាមួយវិនាទីឬក៏ធ្វើឲ្យលឿនមួយវិនាទីបានឡើយអានេះជាគោលជំនឿរបស់អាហ្លីសុនណា
Hai pernah rizki ke mopi Allah. Wa innal arzaqa min qibalillah. Rizki tengah dah je ngeruh nak min setengah ni ke mopi Allah. Innallaha huwa razzaqu zul quwwatil matin. Dalam surah Az-Zariyat. Pernah. Allah je nak pedal rizki ay ni. Pedal rizki ay ni. Hai akidah ahli sunnah ke cu pernah rizki tengah dah je ngeruh nak setengah. Min cai, min hub, min si, min ay tengah nang. Kesatai mopi Allah subhanahu wa ta'ala. Yarzukuha ibadahu halalan wa harama. Hai dan Allah dal awi kenyum rumah kuat. Tiang rizki halal, tiang rizki haram. Yang dengar roh dunia ni, men iklah roh doi rizki halal lahut. Hai ko men iklah roh doi rizki haram. Rizki haram, jopi congka motau, jopi maksid sing-sing motau, ane rizki haram. Tak ah sudah mopi Allah. Wa inna syaitana yuwaswisu lil insan. Wayasluquhu wa yatakhabbathu khilafan liqaulil mu'tazilah wal jahmiyah. Hai patnah syaitan ku aj ke hau tha yuwaswis aj rumkhan dal manuh lok ane ko jumneu roba ahli sunnah tha pat chi mien syaitan men hai syaitan ning aing aj mien latthiep knong ka jaber knong ka chengrai knong ka ke hau tha koko manuh lok ឲ្យ ភ្លេច Allah ឲ្យ ជប់ សម្បាយ៉ាង ឲ្យ ខ្ជិល ឲ្យ អី ហ្នឹង គឺ ពិត ជា មាន ឆៃតត បែប ហ្នឹង មែន wa naqul inna as-salihin yajuz ay khussahum Allah azza wa jalla bi ayatin yuzhiruha alaihim hai គោ ជំនឿ របស់ យើង ពិត ណាស់ as-salihin អ្នក ធ្វើ អំពើ ល្អ at yajuz at Allah ឲ្យ សិទ្ធ ពិសេស សម្រាប់ ពួក គាត់ នៅ គេ ហៅ ថា មុអ្ជីហ្សាត ដូច ជា នាប៊ី មូសា អាឡៃ សាឡាម អល់ឡោះ ផ្ដល់ ឲ្យ ឈើ អាសអ ផ្ដល់ ឲ្យ ឈើ មួយ ដែល អាច ឈើ នោះ ឯង ពុះ ទឹក សមុទ្រ ឲ្យ ក្លាយ ជា ផ្លូវ ដើរ បាន ហើយ អ៊ុនតា របស់ នាប៊ី សូឡៃម៉ាន អាឡៃ សាឡាម ផឹក តែ មួយ ម៉ាត់ ផឹក ទឹក តែ មួយ ក្អឺត ទេ គឺ អាច ផ្ទុក ទឹក រហូត ដល់ រាប់ ដល់ រាប់ ឆ្នាំ បាន Hai kudrah rabah Nabi Seng-Seng, mu'ajizat rabah Nabi Seng-Seng, hai mu'ajizat rabah Salihin Seng-Seng, ko akad lang dah. Ini cukup jumlah rabah Ahli Sunnah wal Jamaah. Wa qawluna fi atfalil musyrikin, annallaha yu'ajij lahum fil akhirah naran, thumma yakulu lahum iqtahamuha kama ja'at bithalikan riwayah. Hai tusna rabah jeng. Ini sabdai rabah Imam Abu Hasan al-Ashari, dalam nusut nang. Kau tahu hai tosna rabah jeng, jampuh kemeng-kemeng, puk musyrikin kemeng-kemeng kafir ban dai tha jeung dang tha nek kafir ba slap doy krup ayu Allah nang dak neraka ko mentae samrap kemeng robas kafir keu tosna robas ahli sunnah keu Allah subhanahu wa taala pe dak kat slap tau ot ton krup ayu pe dal ngai kiamat Allah nang oi phleung nang mo chang cheh ko mentae pe nu Allah pra oi phleung nang aing tau veng tlap tau veng ot oi cheh te a nang tosna robas ahli sunnah keu baet nang doi awai dai hadis-hadis je cerat bab mencia wa nabinullah azza wa jall bi annahu ya'lamu ma mal ibadu amilun wa ila ma hum sa'irun wa ma kana yakun wa ma lam yakun allau kana kaifa yakun hai tosna robah jeung pet nah Allah subhanahu wa ta'ala dang nau tong wer robah khnyom teng lai wa qul i'malu fa sayarallahu amalakum wa rasuluhu wal mu'minun nang Quran Allah ra chou neak thveu amal ibadat chou pat na Allah nang khoeng na tong veu teng lai robas neak chen ye njang aqidah ahli sunnah ban dai tha roal tong veu robas khnyom ne aing robas manusia ne aing keu trou ban Allah dang mon tha lai tong veu akrak tong veu lo krup kalanisa robas da kaat lang ko Allah dang robas da kampong ta kaat lang ko Allah dang hai robas da nang kaat lang no pe kha muk ko Allah dang wa bi ta'ati al a'immah wa bi ta'ati al a'immah wa nasihati al muslimin hai tosna របស់ jeung គឺ trou tae ta'at thnak dak nom jeung a'immah kalai nang ruom thnak dak nom mon thalai thnak dak nom islam mon thalai thnak dak nom pemen islam ao ta thnak dak nom jeung hai mon thalai thnak dak nom nok nok sembahyang do chea imam Imam sembahyang, senak dak nom, senang pum, Islam tu je hakam. Tengah senak dak nom, kuwajib taat.
wajib taat korup tam darab na jeung ot korup tam kwat da kwat tra jeung ot phoe ampoe babakam ta ban nang te wa nasihatul muslimin hai tu na ti robas jeung trou nae nuom to kan neak boh muoy islam doich nia ba sat po muoy islam robas jeung phoe kho polos cha hao kalai na jeung trou tae nae nuom khnia to veng to mok allah ta wa zakir fa inna zikra tanfa'ul mu'minin cho neak nae nuom khnia cho batna ka nae nuom no ai nang phdal phol bayoy samrab neak men iman nabi sallallahu alaihi wasallam ba mien prasak khnong hadith ad-dinun nasiha betna agama islam kyu damrou oy nae nom khnie ning dah teun khnie to veng to mok pro mon aach mneak na khnong chomnom neak islam roh nou krup kruan doy taeik doy mon trou ka nae nom dah teun pi neak datei ban lai kyu trou tae mien ka nae nom trou tae mien ka dah teun ning romlek pi neak datei wa nara mufaraqata kullu da'iyatin ila bid'atihi wa mujanibati ahli al-hawa hai jeung yol khoen tha jeung trou tae chich cheng oy chngai jeung trou tae khliet oy chngai man aach roh nou chmuoy neak dael nuom ke to phoe ampoe bid'ah da'iya ila al-bid'ah ba nei tha neak nuom ke to phoe ampoe bid'ah ampoe dael ot mean sunnah nabi jeung trou tae chich avieng oy chngai kom tou thoe puok mak muoy kwat kom tou tae kop chmuoy nang kwat hai jeung trou banh chngai wa mujanabah ahlul ahwa ahlul ahwa hai jeung trou banh chngai neak dael prah hawa nafsu ot yo quran sunnah yo mon jey te ot kan tam quran sunnah te keu kan tam hawa nafsu ngene jeung trou jey veu chngai intaha bi hurufi ane tosna robas muallif kot tha intaha bi hurufi oh hai mo dal trum ne oh hai nou samne krup asor robas imam abul hasan al asy'ari chương ban đây là vậy đại dương an còn lo một thằng on đang sắt ta sầm nê cướp sò cướp đu sò bùm men ca jol khơi nó bảo imam abu hasan al ashari hai mẹ đặt chong krong ta đấy krong là do ca jol khơi do mon dế đấy nè à vậy đại dương an bùm man ngay nè cứ sắt ta chia sầm nê chia ca sờ xê nó bảo imam abu hasan al ashari nó không có ta bảo quát mùi tu tại đó đó an men chờ lo vậy sao intaha bi hurufi هذا مجمل عقيدة الإمام أبي الحسن الأشعري التي استقر أمره عليها نه كوشي سكري سنخيب نكو جمنير ربا إمام أبو حسن الأشعري دائل قوات نن نو تطول سكوال نو چونغ كراوي ني أجو جيبت باقوات بعد أن أقام على مذهب الاعتزال 40 عاما بنتوبي قوات تحت نو كنون ميكي معتزلة rajak pel 40 tahun. Wa zakarahu fi awwali kitabil ibarah kitabihil ibanah wa fassalahu baban baban faraja'ha in syi'ta tajid ma yashfi wa yakfi. Hai kwat ban leuk lang no aqidah da tram trou robas kwat baep ni da jeung ban sot pa mat ngai ko lo mo ni no knong kach chap daam no kitab robas kwat ibanah. Kitab ibanah robas kwat no tumpo daam daam keu kwat nijey reung nang. Ba san chi neak chang meu hai kwat ban athadibai muoy rohot da neak yol ba san chi neak chang som neak trolop to meu kitab robas kwat al ibana neak nang khoeng krup kruan nou avai da khnyom ban an ni ni che tosna robas neak da chong krong ke hau tha tahqiq neak da tahqiq nou knong kitab ni fa ta'ammal ayyuha al akh al munassif hadhihi al aqidah ma awdahaha wa ubayyinaha ma udihuha wa ubayyinuha wa'tarif bi fadli hadzal imam al-alim alladhi sharahaha wa bayyanaha wanzur suhulata lafdhiha fama afsahahu wa ahsanah aw nek dal an tang lai cho nek kleik me to nang aqidah ko chumnua robas imam do udong udom ni keu imam abul hasan al-ashari ដែលខ្ញុំបានធ្វើការបញ្យលដែលខ្ញុំបានធ្វើការនាំមកហើយខ្ញុំបានធ្វើការអត្ថាធិប្បាយដើម្បីឲ្យអ្នកយល់ហើយជាពិសេសសំណេរផ្ទាល់របស់គាត់គឺជាសំណេរមួយដ៏ងាយស្រួលក្នុងការយល់ដែលឡាហ្វរបស់គាត់ស្រួលហើយភាសារបស់គាត់ងាយស្រួលក្នុងការដាប់ហើយក្នុងការយល់វកុនមីមិនកលឡោហ៊ូហ្វីហ៊ីមអលឡាឌីណាយស្តាមីអ៊ូនលកោលាហ្វាយតាប៊ីអ៊ូនអះសានាហើយសូមអ្នកទាំងអស់គ្នាធ្វើខ្លួនឲ្យคล้ายជាអ្នកដែលអល់ឡោះបានមានបន្ទូលទៅកាន់គេថាចូលអ្នកដាប់ចុះនៅទស្សនៈ
nau Quran ni hai cho ne tam nau avai dal ne yol khoei tha lo nau Quran ni wa tabayyana fadla abil hasan al ash'ari wa a'rif ansafahu wasma' wa a'rif ansafahu wasma' wasfahu lil imam ahmad bin hanbal bil fadli li ta'allumi annahuma kana fi al-i'tiqad muttafiqain wa fi usul ad-din wa madhhab as-sunnati ghayra mutafarriqain bat nah neak nang yol neak nang ban yol nau udamaphiep robas imam abul hasan al-ash'ari ha cho neak tatua skoal cho nau akhlak akab kiriya robas kwat nau ka taubat nang ka prae khluon robas kwat chen pi madhhab bumbei mok kan madhhab tram trou hai cho neak chue cho sdap cho nau ka ponania rư athathibai robas imam abul hasan al-ash'ari nau phiep do ahcha nau aqidah robas imam ahmad ibn hanbal hai pat na avai da jeung ban dang bontop pi jeung ban chriep no knong kitab ni jeung nang dang tha ko chumnue robas imam abul hasan al-ash'ari nang ko chumnue robas imam ahmad ibn hanbal keu doich khnia no knong rư usuluddin no knong rư i'tiqad no knong rư ko chumnue hai puok kwat no knong mazhab ahli sunnah keu man ban khok khnia lai wala umri anna hadhihi al-aqidah yanbaghi li kulli muslim ay ya'taqidaha wala yakhruj an shay'in minha illa man fi qalbi ghishun wa nakid hal khnyom som satcha tha wala umri khnyom som satcha tha bet nah ko chumnue ni da khnyom leuk lang ni che ko chumnue roba imam abu hasan al-ashari bet nah cham bach ta leu neak islam krop rup trou ta chue chiak hai nang tatua skoal yak doch neh hai som neak hai neak man aach baik chveng chen pi ko chumnue da leuk lang roba imam abu hasan al-ashari no nong kitab roba kwat ban tich lai leuk lek ta neak da mien knong chet roba ke phiep vumveng hai nang phiep kdau kahai nang chnean ni tae panoh nas allah ta'ala as-sabar alaiha jeung som buong suong pi allah dambei oy allah hidayah jeung dambei oy jeung ruh ning no leuk aqidah da tram trou ni wa nastaudi'uha indama la tadi'u indahu wadi'ah hai jeung nang bae chen pi via nou pel na គេហៅថាយើងដឹងយើងនឹងបែកចេញនៅប្រការណាដែលយើងយល់ថាប្រការនោះឯងមិនត្រឹមត្រូវវ៉ាលហាំឌូលីឡាហ៊ីលឡាហ៊ីប៊ីនិអ្មាទីហ៊ីតតិមូសាលីហាតវ៉ាសលឡោហ៊ូអាឡានប៊ីមូហាំម៉ាត់វ៉ាអាលីមុលខៃរ៉ាតវ៉ាអាឡាអាលីហ៊ីអសហាប៊ីហ៊ីវ៉ាន់តាប៊ីអ៊ហ៊ុមប៊ីអ៊ីហ្សានអ៊ីឡាយោមិនទុជ្ហ្សាហ្វីហ៊ីលហាសានាតនេះជាការសង្ខេបចុងក្រោយរបស់មូអាលីហ្វដែលគាត់បានតាហ្គីកនៅក្នុងគីតាបអ៊ល់អ៊ីបានាររបស់អ៊ីម៉ាមអាប៊ូហាសានអ៊ល់អាស្ហារីហើយអ៊ីនសាអល់ឡោះនៅក្នុងសប្តាហ៍ក្រោយយើងនឹងបើកនៅបាបទី1បើកនៅបាបទី1បានន័យថានៅវគ្គយខានដំបូងគេនៅក្នុងគីតាបអល់អ៊ីបានាអញ្ចឹងអ្វីដែលយើងរៀនរយៈពេល10យប់មកនេះគ្រាន់តែជាមុកតឌីម៉ាស់ទេចំនួន20ចំនួន25ទំព័រមុកតឌីម៉ាស់បានន័យថាអារម្មណ៍កថាអារម្មណ៍កថានៅក្នុងគីតាបអល់អ៊ីបានារបស់អ៊ីម៉ាមអាប៊ូអល់ហាសានអល់អាស្អារីអញ្ចឹងសម្រាប់សប្តាហ៍ក្រោយថ្ងៃពុធអ៊ីនសាអល់ឡោះយើងនឹងចាប់ផ្ដើមគេហៅថាចូលនៅក្នុងអល់បាបុលអវ៉ាលឬក៏វគ្គយខានទី1នៃគីតាបអល់អ៊ីបានាយើងនឹងដឹងជ្រាបកាន់តែច្បាស់ទៅទៀតនៅសំណេរការសរសេរផ្ទាល់របស់អ៊ីម៉ាមអាប៊ូហាសានអល់អាស្អារីអំពីគោលជំនឿចុងក្រោយរបស់គាត់មុននឹងគាត់ស្លាប់ទៅបន្ទាប់ពីគាត់ងាកចេញពីអាកីដាដ៏វង្វេងគឺអាកីដាមូអ្ទាហ្ស៊ីឡាហើយនឹងអាកីដាគេហៅថាគុលឡាមីយ៉ាឬក៏កាឡាមីយ៉ាឬក៏គុលឡាមីយ៉ាដែលជឿសិ្វាត់ខ្លះបរិសាទសិ្វាត់ខ្លះរបស់អល់ឡោះស៊ុបហាណា